ចឹងបានញាតញោមខ្លះគាត់ចង់ក្រទៅពួកក្រពិបាកមមហើយបើក្រក្រហើយវាមជុំវាធំអាយុពេលអង្ការទៀតនេះវាធ្ងន់ណាស់កន្លែងអាកន្លែងហ្នឹងដល់ថាពិបាកអើយពិបាកម្នាក់ម្នាក់គេថាបើក្រសុំអង្វរគុំជំពាក់បើស្មោះពិតស្ម័គ្រគុំទាថ្លៃបាណិតសុំចិត្តគុំខឹងអីឲ្យចំណៃសុំគុំលេីលេីថ្នាំពឹសក្រក្រចោះតែគុំជំពាក់ឥឡូវរឿងអីមិនជំពាក់ស្រែខ្លួនឯងប៉ុន្តែពូចតែងគេអថ្នាំបដាក់គេជីបដាក់គេដល់តែពេលបាញ់អត់ហ៊ានបាញ់ខ្លួនឯងខ្លាចពលងាប់អញ្ចឹងជួលគេបាញ់ហ្នឹងអាហ្នឹងមួយធុងមួយធុងប្រហែលមួយធុង 5,000 ហើយដល់តែពេលច្រូតហើយអីហើយគេឲ្យមួយតោនប្រហែលហើយថែមឥឡូវអាម៉ាស៊ីនបូតគេនោះនិយាយពីថាចេញមកមហឹងទៀតហើយស្រែខ្លះគាត់នៅច្រូតហើយបានប្រហែលជាមួយអាទិត្យកន្លះខែត្រូវភ្លៀងម៉ែលោះលើសដើមហើយថ្លៃឈ្នួលច្រូតហ្នឹងទៀតហើយថ្លៃជីថ្លៃថ្នាំថ្លៃគេបាញ់ថ្នាំថ្លៃពូជម៉ែអាលីយដូចអំបិលត្រូវទឹកចឹងចោយសំមុខអ្នកទូលសង្ខនិយាយទៅពិបាកណាស់ញោមញ៉ែមកស្រួលមែនតបួសឯឡូវនេះបើតបួសឡូវមិនសូវស្រួលទៀតមិនចេះធัวគេថាលោកអីល្ងងអីល្ងងដល់តែចេះខ្លាំងពេកអេកុំឲ្យនៅអើយលោកនឹងចេះខ្លាំងសរេចោលឲ្យបានតែឃើញនេះគប់ចិត្តមិនត្រូវទេញោមអាអ្នកទៅបានបាញ់ចោលល្អព្រោះកុំຕົកប្រកែទៅល្ងងពេកទៅគេថាអូដឹងបុស្សីទេល្ងងពេកមុំសឹកឲ្យបាត់បាត់អត់ដល់ចេះពេកអីអត់កើតទេវើយចេះអញ្ចឹងអញស៊ីមិនបានទេរហូតសរេចេញឲ្យបានពេលគប់ចិត្តមិនត្រូវញាតញោមគប់ចិត្តត្រូវហើយមានញោមខ្លះគាត់ថាឥឡូវពិបាកពេកតកើតជាអុសហ្មងអាត្មាងាប់កើតជាអុសគេដុតខ្ទេចទៀតហ៎អឺសៅស្រួលហើយញោមគាត់ថាឥឡូវបើពិបាកពេកកើតជាស្អីក៏ពិបាកតកើតជាទឹកអាត្មាតកើតជាទឹកតែគេដាំកដៅនោះងាប់ទៀតហើយគាត់អេមិនដឹងតកើតស្អីត្រូវទេញោមហូបកប់ចិត្តមិនត្រូវអញ្ចឹងបានថាជីវិតមនុស្សយើងម្នាក់ម្នាក់ហ្នឹងគឺថារឿងរ៉ាវវាមិនចេះចប់มันចេះអស់มันចេះហើយมันថាប្រសក់มันថាលោកมันថាអ្នកមានมันថាអ្នកក្រហើយបើថាអ្នកមានទៅបញ្ហាអ្នកក្រនេះនៅឃ្លានបញ្ហាទៀតបញ្ហាជាងគេជាពាក់លុយអង្ការពីស្ថាប័នហ្នឹងមកយកដាច់អាមួយសងអាមួយសងដាច់អាពីរទៅជាប់អាមួយនោះទៀតជាប់ឲ្យរហូតនៅតឹងឡើងតឹងឡើងនៅហ្នឹងដូដូវាមិនព្រមដាច់សោះណាញោមវានៅតឹងឡើងតឹងឡើងនៅណាហើយដល់ហើយតាំងពិបាកចិត្តអីហើយហើយរត់ទៅឲ្យលោកឯណាជួយឯណាដឹកគុណនោះជួយសូតមន់អាម៉េចដាក់មកមេណាកុំឲ្យគេមកទាលុយវាមិនដែលតែត្រូវចិត្តយាយយាយទូលសង្ខហ្នឹងឯងស្រួលមុខនេះមុខពាក់លុយអង្ការចង់ឲ្យទាំងអស់មុខអីបើតាមមើលមុខនេះចាក់ទៅទួយលេខខុសរាល់ថ្ងៃមុខនេះចាក់អូយត្រូវរឿងទៀតគេនេះត្រូវរឿងទៀតចឹងបានថាពិបាកណាស់ញាតញោមហ្នឹងតាទៅឯណាក៏ពិបាកដែរញោម
មែននៅខេត្តតាកែវយើងទេពិបាកទៅកំពង់ស្ពឺក៏ពិបាកដូចគ្នាតែទៅឯណាក៏ពិបាកដែរកើតជាមនុស្សនេះបញ្ហាមិនចេះអស់មិនចេះហើយចឹងបានផ្ដាំញាតញោមទាំងអស់គ្នានឹងថាបំណាច់ថាយើងគ្រប់គ្នាវាមានបញ្ហាគ្រប់តែគ្នានឹងប៉ុន្តែសូមឲ្យយើងទាំងអស់គ្នានឹងព្រមទទួលស្គាល់ការពិតជីវិតយើងគឺវាអញ្ចឹងជីវិតនៅតែរស់បញ្ហានៅតែមានហើយបើមិនចង់ឲ្យមានបញ្ហាជាពេលអង្គការអីយកបថៅដំមេដៃចោលទៅព្រោះតែអត់មានស្នាមមេដៃគ្មានអាណាមតាលុយហើយបើនៅមានស្នាមនៅទានៅហ្នឹងអញ្ចឹងបានថាជីវិតនៅតែរស់បញ្ហានៅតែមានហើយញោមចាំមកបញ្ហាវាគ្រាន់តែតិចច្រើនធំតូចប៉ុណ្ណោះទីបំផុតមានគ្រប់គ្រឿងទាំងប្រសង់ទាំងប្រសក់ទាំងអ្នកចេះធัวទាំងអ្នកអត់ចេះធัวទាំងអ្នកធ្វើបន់ទាំងអ្នកអត់ធ្វើបន់សុទ្ធតែមានបញ្ហាអ្នកខ្លះថាអត់មានបញ្ហាទេខ្ញុំអត់មានធ្វើអីសោះអត់មានបញ្ហាគ្មានទេអាអត់ធ្វើអីក៏មានបញ្ហាដែរតាំងតិចទៅគេនាំទៅនិយាយលេចនិយាយកើតនិយាយដើមលោកវត្តលោកវត្តនេះចេះលោកវត្តនេះចុះច្បាស់ជាងលោកទៅទៀតហើយរឿងរាវសពគ្រប់បែបយ៉ាងកើតឡើងដោយធម៌ពីរញាតញោមរឿងរាវក្នុងលោកយើងហ្នឹងកើតឡើងដោយធម៌ពីរទី1អ៊ីសាការចំណែនឈ្នានេះទី2លោភៈចង់បានអាចំណែនហើយអាចង់បានហ្នឹងពីរហ្នឹងគឺជាមេរោគក្នុងសង្គមឲ្យតែមានធម៌ពីរហ្នឹងក្នុងសន្តានចិត្តបុគ្គលណាបុគ្គលនោះដេកមិនលក់បក់មិនលះហើយទេរោគវិធីសាស្ត្របែបណាដើម្បីឲ្យគេរលាយឲ្យគេវិនិច្ឆ័យឲ្យគេហិនហោចរោគវិធីសាស្ត្រសពគ្រប់បែបយ៉ាងការចំណែននឹងមួយការចង់បាននេះពីរអាហ្នឹងញាតញោមមេរោគខ្លាំងមកហ្មងហើយដើម្បីកាត់ផ្ដាច់នូវមេរោគទាំងអស់ហ្នឹងបានតលយើងគ្រប់គ្នាហ្នឹងរៀនអប់រំចិត្តចិត្តអើយអើយចិត្តចូលចងចាំចោះនោះណាខឹងខូចខឹងខុសខាតគ្រប់វេលាពេលចិត្តឯងខឹងម្ដងនាំតែក្រំគ្រាណាចិត្តហ្នឹងពេលខឹងម្ដងនាំតែក្រំគ្រាហើយក្រំគ្រានៅណាក្រំគ្រាខ្លួនឯងហ្នឹងឯងឥឡូវញាតញោមពេលញាតញោមខឹងគេពិបាកគេឬក៏ពិបាកខ្លួនយើងញាតញោមទួសង្ខពេលខឹងកូនខឹងប្តីវេទនាប្តីឬក៏វេទនាអ្នកខឹងណាវេទនាតែអ្នកខឹងនឹងឯងចឹងបានញោមខ្លះគាត់ថាអើបើស្លឆ្ងាញ់មើលតែម្ហូបតិចញុះយាយនៅឲ្យខឹងនិយាយលេចនិយាយកាត់ខឹងតើងបាយតែ2 3ម៉ាត់ឆ្អែតសល់ប្រមាណឯងលេងខ្ទេចយាយនោះ2 3ម៉ាត់ឆ្អែតបាត់អាហ្នឹងជាវិធីសាស្ត្រមួយដែរមើលតែម្ហូបតិចញុះប្រពន្ធឲ្យខឹងប្រពន្ធអត់ហូបឯងអានេះកំណត់ស្អាតដែរចង់រស់តែឯងអាហ្នឹងមិនសូវស្រួលទៀតញាតញោមឥឡូវនេះសូមចូលរួមសម្ដែងតិចចោះពិធីបុណ្យបច្ច័យ4ជូនចំពោះលោកយាយពុទ្ធហៀងណាលោកយាយពុទ្ធហៀងនេះហើយបច្ចុប្បន្នប្រមាណហើយអាយុប្រមាណហើយលោកយាយពុទ្ធហៀងអូ84ហើយអត់តន់ទៅណាទៀតណាទៅមកដុំនោះអី6ជាងអីទៅចង់អស់មែនទៅឯណាទេទៅប៉ោយប៉ែទៅលេងកូនលេងអីហ្នឹងណាហើយទៅបាត់ដំបងទៅកោះកុងអីចឹងហើយមើលលោកយាយ84មើលអត់អីទេណាមុខនេះបាន40ឆ្នាំទៀត
បាត់មិនដឹងអាម៉េចទេខ្ញុំលឺ40ឆ្នាំខោញឹមមុខនេះបាន30ឆ្នាំទៀតតែឥឡូវ84ហើយ30ទៀតហ្មង100 120 114ណាអីមកមុខ114ចាក់កតុយលេខខុសតែ3ថ្ងៃជាប់គ្នាអត់បាន114ហ្នឹងបានតែ110គាត់ចាស់ចាស់នេះប្របាក់ចិត្តបំផុតអាចាក់កតុយលេខខុសនឹងយកពីមុខដូចកចងបាញ់នឹងមុខឲ្យទយមយមមកនិយាយទៅចំនិយាយនេះទៀតអឺមើលហើយអូអូយត្រូវរឿងអូងាប់មុខនេះមុខមិនសូវស្រួលសោះមុខនេះចឹងបានថាឲ្យដល់ចម្រើនបជនអាត្មានិយាយថារឿងបច្ចុប្បន្នហ្នឹងមិនបាច់និយាយលើកធោវែងឆ្ងាយឲ្យចម្រើនឲ្យ10ដងទៀតក៏មិនវែងទេបើកភ្នែកឡើងខុសស្អែកខុសខាន់ស្អែកខុសឲ្យតែចាក់ខុសហើយយកគ្មានវែងទេមុខឲ្យជូរហួញអាញ៉ៃអញ200,000អស់100,000អស់មេមន3អស់លេងអញមានត្រូវទេហើយអាយុវែងបំផុតអា200ក៏ត្រូវអា1000ក៏ត្រូវអូអាយុវែងឧបធោឲ្យចាស់ចាស់ហ្នឹងហើយចាស់ចាស់ឥឡូវឈឺមិនសូវជាទៀតអាឈឺមិនសូវជាដឹងរោគស្អីទេញោមរោគអត់លុយអាហ្នឹងឈឺមិនសូវជាតិចតិចវិលមុខតិចក្អកអានេះនិយាយស្មោះត្រង់ណាញោមហើយម៉ែខ្លះមិនបាច់មើលមុខឯម៉ែកើតអីម៉ែអត់អីអញអីទេបើអាហ្នឹងមិនបាច់សួរម៉ែឈឺអីអត់ទេអញមានកើតអីទេដឹងមុខដឹងមាត់បែបស្រួលបែបតំណៅអស់លុយស្រាប់តែជូន$100ម៉ែអើយមុខរីដូចក្របជីត្រូវទឹកនេះយាយនៅកំណត់មិនសូវល្អទេញោមមិនដុំស្រុកអាត្មានោះទេមិនថាម្ដុំនេះទេឲ្យតែមានលុយក្នុងកប៉ាល់និយាយពីមុខរីដូចក្របជីអាផ្ដាសាយមកមុំជាដាច់មិនបាច់លៀបឆ្នាំជាឯងហ្មងឈឺក្បាលក៏បាត់អីក៏បាត់ឲ្យតែកូនគេឲ្យលុយ100,000 200,000បើថាគ្មានលុយតិចក៏តិចក្ដៅខ្លួនអីមិនបាច់បបួលទេយាយអើយទៅវត្តនេះទៅផ្លុំមកពេលអត់ទេខ្ញុំចង់ទៅដែរតែវាមិនស្រួលខ្លួនបើតាមពិតមិនមែនស្រួលខ្លួនស្អីគ្មានលុយមករៀនលុយធ្វើដូចគេមិនដឹងរឿងហើយយាយនៅមុខហ្នឹងខ្លាំងជាងគេបងយាយហ្នឹងឃើញទេឥឡូវកូនចៅចង់ដឹងហ៎ឆ្នាំពិសេសរបស់ម៉ែណាឆ្នាំពិសេសគឺថាមិនបាច់ឆ្នាំពេទ្យទេឆ្នាំពិសេសរបស់គាត់មកព្រឹកអស់បាន5,000នោះអានឹងខ្យល់ចាប់ក៏អត់ខ្យល់ចាប់ដែរក្តៅខ្លួនក៏អត់ក្តៅដែរតែបើថា2ថ្ងៃរហូត100គ្មានរហូត1,000គ្មានរហូត10,000គ្មានបាច់និយាយទេឈឺមិនសូវជាទេអញ្ចឹងបានថានឹងចាស់ហើយចាស់នឹងចាំគាត់ទៅអាសាយល់ពីចិត្តគាត់បន្តិចព្រោះចាស់ជាពិសេសម៉ែយើងនឹងចង់ឲ្យគាត់រស់បានយូរប្រយ័ត្នបន្តិចកុំឲ្យគាត់អន់ចិត្តតែគាត់អន់ចិត្តប្រយ័ត្នគាត់ងាប់ចោលយើងពូកចាស់តែគាត់ខឹងគាត់ថាមិនឯងកុំធ្វើដល់កនោះប្រយ័ត្នអញងាប់ចោលអត់ឲ្យឃើញមុខអញប្រាប់ធ្វើដូចគេចង់ឲ្យនៅរស់អញ្ចឹងអារបៀបចាស់ហើយនឹងប្រកាន់ខ្ញៃអូហលម៉មតែអត់ស្លានោះក៏លោលតំបែបគ្រប់គ្នានឹងចង់ឲ្យអញងាប់ហើយយ៉ាងស្អីក៏មួយអញស្អីក៏មួយអញដល់បានស្លាបានមលូម៉ោងប្រហែលម៉ោង1ម៉ោង2យប់ជូរមាត់រាវលិចរាវកតលេងឲ្យទាំងមកផ្ទះនឹងភ្ញាក់ទាំងអស់គ្មានណាដីលក់មួយសោះហើយតែគេហាមិលិចឲ្យកើតមិនអញខុសរហូតអញខុសរហូតអញអ្នកតាណាខ្លាំងមកកាច់កអញឲ្យងាប់ទៅអញហើយអញតែកូនគេថាមិនបានទេ
អត់បានឯងញាតិញោមចាស់ចាស់នឹងអញ្ចឹងបានថាត្រូវចេះលួងចិត្តគាត់បានន័យថាតម្រូវចិត្តគាត់ឥឡូវនេះបច្ច័យ4នេះកូនចៅគេធ្វើជូនគេធ្វើជូននឹងមិនសងទេគេតបពាក្យថាតបបានន័យថាត្រឡប់គេយល់ថាម៉ែត្រូវម៉ែអញ្ចឹងឯងហ្នឹងឯងម៉ែគាត់មានគុណបំណាច់លើកូនបានន័យថាពីមុនគាត់ធ្លាប់ចិញ្ចឹម3បាច់កូនដោយបច្ច័យ4នេះកូនគ្រប់គ្នាហ្នឹងប្រមាណមើល6នាក់6កូនហ្នឹងគឺថាម៉ែហើយឪហ្នឹងគាត់ចិញ្ចឹមយើងដោយបច្ច័យ4បើសិនជាអត់ចិញ្ចឹមយើងដោយបច្ច័យ4យើងមិនអាចរស់មកដល់សពថ្ងៃទេហើយយើងធ្វើពេលនេះយើងចង់សងម៉ែសងឪសងមិនបានទេព្រោះយើងម្នាក់អស់ប្រមាណកំភ្លេតាំងពីចេះដើរមកអាឡុំបាច់និយាយទេអាត្រឹមចេះក្លាប់យើងបាច់និយាយត្រឹមបិចេះដើរមកដល់កំឡោះកំមុំនឹងអស់ម្នាក់ប្រមាណកំភ្លេណែបាទអាត្មាអស់ដល់10ហ្នឹងមិនស្រួលព្រោះអាត្មាចូលបួសតាំងពីអាយុ15ញោមគិតមើលគាត់ណអត់ខោអត់អាវហ្នឹងប្រមាណ16ឆ្នាំនេះហ្នឹងអត់មានខោសោះហើយខោអាវកាលមិនតាន់បួសហ្នឹងស្លៀកតែខោតជុះអាវតជុះទៀតខោមួយ300អាវមួយ1005ស្លៀកឯង3 4ឆ្នាំស្លៀកតាំងថ្ងៃបុណ្យហើយពីបុណ្យបោកទឹកឲ្យហាលស្ងួតបាត់បតដាក់ហាប់នេះមានកំណត់អញ្ចឹងណាញោមគាត់មើលហើយមកកូនឥឡូវវិញបាច់និយាយទេតាលំមលំមគេថាមកកផ្លេមកកផ្លេទៀតហើយអា2 30,000គេមិនសូវទៀតកូនខ្លះគេមានផងមកកផ្លេសិតតែ50ដុល្លារឯងវិញនោះហើយអោហើយម៉ែមើលខោអោខ្លះមើលទៅវ៉ែនតានៅពីក្រោយប៉ះ2 3ប៉ុណ្ណាអត់តាន់ដោហ្នឹងកូនតិចមកកផ្លេតិចមកកផ្លេតំណប់ជើងក៏អញ្ចឹងអោហើយម៉ែពាក់ឯតឆ្កែពំបាត់អីវិញដល់មិនស្រួលអីឃើញឆ្កែពំដេញឆ្កែយកមកវិញទៀតមើលទៅវាដាច់ចង់កជាថ្នោតពាក់ឡើងវិញកូននេះពាក់រាំងចាស់បន្តិចម៉ែចង់បានអានេះចង់បានអានោះបើថាវាហេតេហើយបើមិនបានវាអន់ចិត្តវាមិនទៅរៀនធ្វើស្អីវាម៉ូតូអីក៏អញ្ចឹងអាសរីនេះអាសរីនោះហ៎តម្រូវចិត្តកូនសពគ្រប់ត្រង់ម៉ែហើយអូពាក់ជីចោះជីឡើងទៅអត់ដាច់ពងសម្ាំងរោកាត់ភូមិណាឆ្កែរុះព្រោះភូមិហ្នឹងក៏មានប៉ុន្តែគាត់មិនខ្មាស់មិនអៀនណែអញ្ចឹងណែញោមទឹកចិត្តជាម៉ែទឹកចិត្តជាអូគេពិបាកអញ្ចឹងណែមិនស្រួលទេតែលោកដូចលោកយាយពេលនេះកូនគេដឹងគុណធ្វើបន់បច្ច័យ4ជូនគាត់គឺទិញស្មានមើលមានសពតមានអាវមានកសែងដឹងបានម៉ានកផ្លេសង្ស័យតែមួយហ្នឹងហងមិនស្រួលហើយជាមើលដល់ចាស់តោមដឹងបានទៀតអត់ទេញោមឯងចាំកូនកូនប្រមាណ6នាក់នឹងអស់ម្នាក់ប្រមាណកផ្លេឥឡូវយើងវាយថាកូនមួយម្នាក់20កូន6អស់ប្រមាណហើយដល់ពេលបនម៉ែបនអូរីគ្នាបានតែមកកផ្លេហ្នឹងប៉ិនដឹងអាម៉េចទេជាមើលដល់ចាស់ដឹងកូនក៏ទិញឲ្យអត់ទេជាមើលប៉ិនតែចាំមើលនៅលើកំណត់យើងនៅលើយោអូនយើងបើសិនជាមុខយាយនឹងអត់យោអូនបានតែមកកផ្លេហ្នឹងទេញោមអត់បានទៀតទេបើយោអូនខ្ពស់អត់អីទេប៉ុន្តែសំខាន់ណាស់ញាតិញោមថ្ងៃនេះយើងតម្រូវចិត្តគាត់បានន័យថាយើងលើកឲ្យគាត់ខ្ពស់មុខខ្ពស់មាត់យើងជូនសម្ពត់ខោអាវដល់គាត់ប៉ុន្តែមិនមែនមកកផ្លេនឹងទេរួចពីនឹងទៅធ្វើទៀតប៉ុន្តែកូនខ្លះគេថាថ្ងៃបុណ្យនឹងជូនគាត់មកកផ្លេដល់តែពេលក្រោយចាំជូនមកកផ្លេជាប់មកអាពេលដែរអាពេលចូលមុងឈើអាហ្នឹងគឺថាមកកផ្លេហ្នឹងបញ្ចប់ទៅមកតែមិនអញ្ចឹងទេញោមតាន់គាត់នៅមានជីវិតហើយយើងធ្វើនេះគ្រាន់តែតបពាក្យថាតបបានន័យថាត្រឡប់ទី1ចៃវរៈបច្ច័យចៃវរៈនេះគេប្រែថាឲ្យពណ៌សម្បល់ផ្លាស់វៈជាពៈដោយពាក្យថាពណ៌មកពីបាលីថាវរៈផ្លាស់វៈជាពៈគេផ្លែថាប្រែថាពណ៌សម្បល់អញ្ចឹងការដែលត
ធ្វើជ័យវរៈទាននេះគឺឲ្យពរសម្បល់យើងតែងជ័យវរៈជូនមេដាយើងឈ្មោះថាយើងឲ្យពរសម្បល់ដល់ម៉ែយើងតបថាគាត់រៀងមិនសូវស្អាតមែនចាស់ហើយប៉ុន្តែដល់ឲ្យបានសម្ពុតខោអាវថ្មីមើលទៅនៅតែក្រន់បើដដែលមើលមើល84ហើយមិនធម្មតាណាញោមភ្នែកមើលមិនសូវច្បាស់ទេមិនស្រួលតែបើលុយវិញក៏ដាស់ម៉ាំក៏មើលច្បាស់ដែរចាស់ចាស់ហ្នឹងបាក់ដែរហ្នឹងអូសភូធោអាយសុំអីទៅហ៊ានចង់ហ៊ានដល់ឲ្យហ៊ានមើលមិនចេះមើលមិនយល់មើលមិនឃើញទេព្រៀលព្រៀលតែបើលុយវិញក៏មិនណាអាប់ច្រឡំទៅទីឯងវិញដល់ផ្ទះឥឡូវមើលព្រៀលព្រៀលមិនសូវច្បាស់ទេធោអាយតែបើទូទាស់ច្បាស់មកមើលអឺឥឡូវចៃវរៈឲ្យពោសម្បល់គេទី2បណ្ឌបាតអាហារហូបចុកម៉ែឪចិញ្ចឹមកូនតាំងពីតូចក្រូចឆ្មាមកញាតញោមដឹងហើយអាហារហូបចុកឥឡូវជាពិសេសកាលយើងនៅតូចញាតញោមគិតមើលទៅយើងនៅតូចយើងចង់ពិសាអីយើងចង់ហូបអីជូនកាលម្ដាយឪពុកខ្លះលុយកាក់ប្រាក់កាសបានមកចងជេរកសែងជេរកម៉ាមិនហ៊ានចាយទេហេវយ៉ាងណាក៏អត់ធ្មត់តែដល់ពេលកូនយំយំទៀននំទៀករ៉ែមកៃលាអាជាកសែងជាយកម៉ាហ្នឹងពាត់ឲ្យត្រង់យកលុយទិញឲ្យកូនទៀតញាតញោមគាត់មើលទោះបីជាទៅដល់ណាក៏ដោយកាត់គេកាត់ខ្មាស់ដើម្បីកូនបានហូបបានចុកម៉ែអ៊ូសុកចិត្តកាត់គេកាត់ខ្មាស់តបនគេចំណន់យើងពីដើមបនអត់សូវកត់ឈ្មោះចូលឡើង1500កមកកតុងវិចទៅពីស្បោងទៅដល់ផ្ទះឆ្អែតឲ្យមកផ្ទះឆ្អែតទាំងជ្រូក2ទៀតកាត់គេកាត់ខ្មាស់ដើម្បីណាដើម្បីខូនញាតញោមប៉ុន្តែឡូវពិបាកដែរព្រោះប៉ុន្តែឡូវគេកាត់ឈ្មោះឯងចូលតិចខ្លាចក្រៃវាមិនសមចូលច្រើនវាតំណងដែរតែបបគេអត់សាច់មកវិញស្ដាយលុយលូតាមផ្លូវអញឯងអញបើដឹងតែអត់ឆ្ងាញ់ចឹងចូលដល់5000ទេអញឯងអញខំចូលឡើងមកដាក់ម្លង15000 15000ដាក់ស្បោងទៅអត់បានវិជ័យនោះចូលដល់5000បាន2ស្បោងអញឯងអញឯងក៏យកអុនអន់ម៉េះអញឯងអញជាពិសេសយាយយាយនៅមុខនឹងមកសង្ស័យយាយនឹងហ្នឹងស្រួលមុខយាយនឹងមុខមិនសូវស្រួលសោះមុខនេះមើលតណប់ជើងអាត្មាផងញោមប្រយ័ត្នបាត់ព្រោះអញ្ចឹងនៅឃ្លានញឹមសំទៀតហ្នឹងហ្នឹងហើយគេណាកាត់គេកាត់ខ្មាស់ដើម្បីណាដើម្បីកូនដើម្បីចៅណែបណ្ឌបាទញាតញោមគិតមើលខ្លួនគាត់សុកចិត្តអត់ឲ្យតកូនបានហូបមានម៉ែខ្លះមកហូបទិញទួចបាយចែកឲ្យកូនឆ្ងាញ់គាត់ហូបតែបន្តិចមួយបាយញាតញោមគិតមើលដើម្បីកូនជាពិសេសយាយយាយចាស់យើងចំណាំនិយាយថាស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងមកថាំងវាប្រមាណតៅញោមមកថាំងពីរតៅមែនណាឥឡូវនេះមិនមែនស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកថាំងស្រឡាញ់កូនមកតៅស្រឡាញ់ចៅមកឡានហើយមកឡានហ្នឹងមិនមែនឡានស្អីឡានកម្មាស់ទៀតឃើញទេនៅឲ្យស្ងៀមញោមដាច់ភ្លើងហើយកំមត់កំកប្រយ័ត្នបាត់តណប់ជើងលោកមកញោមណ້ອຍស្ងៀមព្រោះឥឡូវយើងលឺដែរណាកុំមកយកអាយ៉ាច្រើនពេកអាត្មាបើកអស់ហើយសំលេងហ្នឹងហើយឥឡូវប្រុងប្រៀបឲ្យហើយណាញោមអត់អីទេស្ដាប់លឺទេញាតញោមស្ដាប់លឺទេអុយណ້ອຍស្ងៀមកុំវិកុំវើកណានិយាយនេះជាពិសេសនិយាយមួយនៅមុខណាកុំវិកុំវើកទៅណាណាព្រោះមុខនេះមុខមិនសូវស្រួលសោះណងឥឡូវមកវិញឥឡូវហើយញោមភ្លើងមកវិញឥឡូវហើយណងថ្ងៃនេះមិនដែលបានមកទេម្ដុំនេះទេម្ដងដាច់ភ្លើងដាច់អីអស់លីងញោមសង្ស័យឲ្យចាញ់រាស័យយាយម្ចាស់បុណ្យហ្នឹងមក
ហ្នឹងសង្ស័យចាញ់រីរាស័យនឹងមកអូមកហ្នឹងប្រំព្រៀបញាតញោមប្រំព្រៀបតាំងចិត្តតាំងអារម្មណ៍មួយមូលអូម៉ាស៊ីននេះឡានស្អាតណាស់ញោមម៉ាស៊ីនសំអនុមោទនីបាយញោមមកយ៉ាហ្នឹងហើយធំស្ដាប់តិចតិចសិនទៅលឺឥឡូវហ្នឹងហើយឥឡូវលឺវិញហើយសំអនុមោទនីតែមើលយាយយាយចាស់ចាស់ហ្នឹងសាពះចុកដៃអីមិនបាច់សាពះទេទម្លាក់ដៃទៅគួយធ្វើធម្មតាទៅហើយជើងអីចុកអីប្រែលិចប្រែកើទៅណាប្រែលិចប្រែកើទៅហើយបើសិនជាជួមាត់អីកុំហូបឲ្យសោះមលូស្លាប្រយ័ត្នមិនបានលេបឆ្លាក់ល្មងញោមប្រយ័ត្នអញ្ចឹងបានថាឥឡូវនេះនិយាយអំពីទឹកចិត្តណាម្ដាយឪពុកជីដូនគ្រប់រូបនិយាយថាទី2បណ្ឌបាននោះអារឿងបាយទឹកនំចំណីគាត់ជាម្ដាយជាឪពុកយើងគឺថាចិញ្ចឹមបីបាច់ថែរក្សាយើងដោយមិនមានខ្ចោះប៉ុន្តែសូមផ្ដាំផ្ដាច់កូនចៅយើងដឹងថាមេដាយើងគាត់ចាស់ហើយឥឡូវលើយ៉ាងណាចិញ្ចឹមគាត់ឲ្យបានល្អត្រឹមត្រូវហើយម៉ែនឹងអញ្ចឹងដែរបើសិនជាហេវអីចង់ពិសារអីក៏ប្រាប់កូនឲ្យដឹងសំណុកគេត្រៀមត្រៀមនេះត្រៀមនោះអីចឹងណាហើយបើថាគេមិនដឹងទេបបាក់ដែរហើយបើសិនជាម៉ែចាស់យើងមើលថែតាំគាត់ឲ្យឆ្លាតបន្តិចកុំចាំដល់ឲ្យគាត់ត្អូញកុំចាំដល់ឲ្យគាត់ប្រាប់ព្រោះម៉ែខ្លះគាត់ចាស់ហើយគាត់មិនសូវហ៊ានប្រាប់កូនទេនឹកឃើញថាគេមានកូនគេផងកូនគេក៏ហេវឯងចាស់មិនចេះត្រាំហេវដែរខ្លាចគេថាអញ្ចឹងសុកចិត្តលាក់ទុកក្នុងចិត្តអញ្ចឹងយើងជាកូនត្រូវឆ្លាតត្រូវឆ្លៀសកន្លែងនឹងព្រឹកព្រលឹមឡើងអីលីលោកជូនគាត់អាហ្នឹងបានកូនល្អញាតញោមទី3សេនាសនៈទីដេកទីអង្គុយនេះផ្ទះយាយផ្ទះណាផ្ទះយាយផ្ទះថ្មីហ្នឹងអីឲ្យផ្ទះធំមកហេយាយថ្លើមភូមិហ្នឹងយាយហ្នឹងអឺផ្ទះអឺផ្ទះនេះធំមកតាមចដើក៏ស្អាតអីក៏ស្អាតមើលហ្នឹងឯងនៅជាមួយកូនណាណាកូនណាកូននេះអើកូននេះមុខដូចម៉ែដល់ហើយនេះមុខដូចម៉ែដល់មុខដូចហ្មងមុខបានគាត់ណាកូនស្អាតជាងព្រោះកូនមានខ្សែដៃយាយក៏មិនសូវអន់ដែរអញ្ជៀនពាក់មើលមិនឃើញទេអូអត់មានទេមានទេបានកវលមកគូនឹងមិនដឹងលក់បានប្រមាណប៉ុណ្ណេះកវលនេះវាលក់បានទួយលេខ3ថ្ងៃអស់ហើយនឹងអញ្ចឹងបានថាណែបានប៉ុនខ្លាំងមកណាញោមឯងហ្នឹងនៅជាមួយម៉ែហ្នឹងបានប៉ុនខ្លាំងមកហើយបើបាបក៏ខ្លាំងជាងគេដែរអូប៉ុនក៏យើងបានជាងគេដែរបើបាបវិញក៏ខ្លាំងជាងគេដែរព្រោះបងបងប្អូនប្អូនខ្លះគេនៅឆ្ងាយគេមានបាននៅគៀណាយើងនេះបនជូនគាត់អូបាយទឹកនំចំណីបានខ្លាំងជាងគេដល់ខាងគាត់ជេរខ្សាប់អូអានឹងបាបខ្លាំងជាងគេយល់ហើយកូនកូនអាត្មាធ្លាប់ឃើញហើយ
តែខឹងម៉ែហើយអត់ហ៊ានថាឲ្យខ្លាំងទេនិយាយក្រោយខ្នងឯងងូតទឹកឲ្យបដាថាឃើញគាត់ញ៉ែញ៉ាញ់ងូតទឹកបដាមាត់ចេញមកអាខ្សឹបខ្សឹបហ្នឹងលេងហ្មងណាខ្ញុំតោបាត់បាត់អត់ទេនោះបាក់គេបបាក់ឯងបើថាមិនដឹងឯងប្រាប់យកប៉ុនខ្ញុំនេះវិញបកកែខ្សឹបមកហឹងណាអូតោរឿងអីបើអ្នកនិយាយដើមកូនខ្សឹបក៏មិនធម្មតាដែរយាយនេះយេមុខនេះមុខមិនធម្មតាដែរណងើយនេះប្រាប់យកបុតទៅព្រមកាន់ដប់ជើងឡើងទៅមុនមិនអត់ទេត្រូវចូលចូលណងើយអញ្ចឹងយើងនៅជាមួយម៉ែហ្នឹងគឺបុនក៏ខ្លាំងជាងគេហើយបើថាធ្វើខុសជាមួយគាត់បាបក៏ខ្លាំងជាងគេដែរប៉ុន្តែសូមផ្ដាំថាលើយ៉ាងណាយើងធ្វើចិត្តឲ្យធ្ងន់ព្រោះម៉ែឪចាស់ចាស់គាត់ពិបាកបន្តិចបើអាត្មាដឹងអញ្ចឹងថាពិបាកបន្តិចលីយ៉ាងណាធ្វើចិត្តឲ្យធ្ងន់ចិត្តនឹងធ្វើឲ្យធ្ងន់កុំស្រែលតែស្រែលអត់បានទេហើយម៉ែឪគាត់ល្អច្រើនបន្តិចតែយើងអត់ធ្មត់អត់ទ្រាំតែបើដល់កទាញស្គត់មកបាត់មាត់គាត់ហ្មងក៏កុំឲ្យគាត់និយាយច្រើនពេកហ្នឹងហើយហើយអាសាមានវិសុមានអីដាក់ឲ្យគាត់ស្ដាប់ធម៌ស្ដាប់អាទៅហើយសំខាន់ទីដេកទីអង្គុយនេះមានកង្ហាលមានកន្លែងអីកតេលអីស្អាតស្អំត្រឹមត្រូវចឹងទៅណាហើយដល់ផ្ទះយើងនឹងអនាគតទៅក្រោយខ្ពស់ខ្ពស់ពេករៀបបន្ទប់រៀបអីនៅក្រោមថែមចឹងទៅមានបន្ទប់ហ៎អូខាងកើតនោះមួយទៀតអូចង់ទៅឯណាក៏បានដែរយាយចឹងស្រួលមកហ៎ហើយបើថាគាត់ចាស់84ហើយផ្ទះនេះឡើងតែ4-5 ដងម៉ែនៅហ្នឹងមានទៅណារួចទេនៅហ្នឹងអង្គុយកម្មយាដើនោះមានតើណាហ្នឹងអញ្ចឹងយើងមើលទៅរៀបចំទៅកន្លែងណាស្រួលបួលអីហើយសេនាសនៈហ្នឹងដល់ហើយយើងចេះលីចេះលោកគឺបនបានគ្រប់យ៉ាងញាតញោមហើយស្បោយសុខចម្រើនដល់មេដាបៃតាសេចក្តីសុខហ្នឹងវិលត្រឡប់មករស់យើងវិញទី4គិលានអភេសជ្ជៈឆ្នាំកែរោគហើយញាតញោមដឹងហើយចាស់ចាស់ហ្នឹងឈឺមិនសូវជាទេឆ្នាំពេទ្យហ្នឹងត្រូវសគួរតាមចនិចណងាយហើយអាសាឲ្យពេទ្យពិនិត្យសុខភាពហើយកុំខ្លាចអស់លុយព្រោះម៉ែឪចិញ្ចឹមកូនម៉ែមិនដែលខ្លាចអស់ទេបើសិនជាម៉ែឪចិញ្ចឹមកូនខ្លាចអស់លុយអាត្មាថាមិនអាចកូនរស់បានទេព្រោះកូនម្នាក់ញាតញោមតាំងពីតូចមកបើគ្រាន់តែអស់លុយទៅលើកូនហ្នឹងតាំងពីតូចដល់កំឡោះដល់កំមុំយើងវ័យថាតិចក៏10លានដែរយ៉ាងតិចអាហ្នឹងយើងនិយាយថាយ៉ាងតិចហើយនៅយ៉ាងច្រើនយ៉ាងម៉េចទៅខ្លះគាត់តែកើតមកបានមួយខែពីរឈឺនេះឈឺនោះមានកូនខ្លះអាត្មាសួរគេថាកូនគាត់ប្រុសមួយហ្នឹងគាត់ថាម្រាមចេះដើរប៉ុណ្ណឹងអស់ឡើង10លានជាងដែរអាហ្នឹងតាំងពីចេះក្លាប់រហូតដល់ចេះដើរហើយនៅកំឡោះនៅកំមុំទៀននេះទៀននោះទៀតអូអស់ច្រើនណាស់អញ្ចឹងយើងចិញ្ចឹមម៉ែចិញ្ចឹមឪនេះយើងកុំខ្លាចអស់លុយសូមផ្ដាំដល់កូនចៅអញ្ចឹងហើយដល់ពេលយើងបានធ្វើបច្ច័យ4ជូនគាត់ឈ្មោះថាយើងឲ្យពោគាត់ហើយពោ4ប្រការគូនឹងបច្ច័យ4ញាតញោមទី1ចៃវរៈបច្ច័យគូនឹងពោសម្បល់វណ្ណៈគេប្រែតពោសម្បល់អាយុវណ្ណៈគូនឹងចៃវរៈណាវណ្ណៈអាយុគូនឹងកិលានភេសជ្ជៈវណ្ណៈគូនឹងចៃវរៈសុខៈគូនឹងសេនាសនៈពលៈគូនឹងបណ្ឌបាត
និយាយមួយម៉ាត់ឲ្យខ្លីពោ4ប្រការបើយើងចេះធ្វើបច្ច័យ4ពោ4ប្រការនឹងវិលត្រឡប់មករកយើងអ្នកធ្វើឥឡូវយើងធ្វើបច្ច័យ4ជូនមេដាបៃតាយើងបានមកវិញក៏ពោ4ប្រការនឹងដូចគ្នាហើយມັນចំពោះតែម៉ែអើយណាមានណាញាតញោមមើលណាក៏ចប់សាដកគេណាសម្រាប់ប្រសង់យើងធ្វើជាមួយមេដាយើងផងយើងធ្វើជាមួយប្រសង់ផងហើយប៉ុនយើងធ្វើនឹងបានទាំងអស់វា2ផ្នែក3ផ្នែក3ផ្នែកបើគិតឲ្យដល់មួយផ្នែកជូនមេដាបៃតាយើងមួយផ្នែកទៀតយើងប្រគេនដល់ប្រសង់អត់ទឹះដល់ញាតអត់ទឹះដល់ញាតបានញាតបានប៉ុនដល់ញាតមួយផ្នែកទៀតបានមកយើងអ្នកធ្វើអានេះអញ្ចឹងយើងអ្នកធ្វើនឹងក៏បានដែរអ្នកផ្ដើមអ្នកធ្វើនឹងហើយប៉ុនមិនចេះបាត់មិនចេះបង់ទៅឯណាទេហើយឲ្យតែយើងដឹងគុណម៉ែដឹងគុណឪពុតប្រកបបាថ្មាសោមួយញោមម្សិលមិញអាថ្មាទៅទេសនានៅព្រែកត្មាក់ព្រែកត្មាក់យើងខេត្តកដាលហើយម៉ែហ្នឹងគាត់មានកូនហើយកូនគេហ្នឹងកាហើយចែកអដីឲ្យអស់ហើយតែដល់តែពេលអដីវាឡើងថ្លៃមានអីមកគៀបសង្កត់ម៉ែរួដីថែមទៀតម៉ែមិនចែកឲ្យប៉ណ្ដឹងម៉ែដល់ឃុំដល់តឡាការហើយសួរថាប៉ណ្ដឹងម៉ែធ្វើអីប៉ណ្ដឹងចង់បានចំណាយដីគាត់អានៅសល់នេះកូនចេះអីញោមមិនល្អសោះតែមកញោមហើយមិនមែនអត់ឯណាម៉ែចែកឲ្យហើយនឹងហើយម៉ែថាអើអានៅជាមួយកូនពៅឲ្យច្រើនជាងគេព្រោះគាត់នៅមួយនៅជាមួយហើយដីចែកឲ្យអស់ហើយចែកស្មើគ្នាទាំងអស់គ្រាន់តែនៅជាមួយវាបានច្រើនជាងបន្តិចព្រោះម៉ែនៅជាមួយមានអីប៉ណ្ងម៉ែខ្លួនឯងទៅប៉ណ្ងឯណាឈ្នះមេឃុំគេកាត់ក្តីឲ្យឈ្នះហ្មងកើតបើដីនោះរបស់ម៉ែទាំងអស់ម៉ែចែកឲ្យទាំងអស់ហើយដល់ពេលគាត់ធ្វើបុណ្យចម្រើនបញ្ជនបច្ច័យ4អាកូនដែលប៉ណ្ងម៉ែនឹងមានមកឲ្យណាណែឆ្ងាញ់ឲ្យចេះទៀតញោមបើមានអាកូនធន់ដឹងទៀតចំណាំនិយាយថាមានម៉ែខ្លះអន់ដែរទេបាទឡូវកូនវាអន់ច្រើនជាងម៉ែម៉ែខ្លះអន់ណ៎មិនញាតញោមដឹងទេអន់បំផុតអាចាយដីឲ្យកូនឲ្យខឹងយកពីកូនវិញអាហ្នឹងអន់ណ៎ហ្មងអាមនុស្សអញ្ចឹងស្លាប់កុំធ្វើបន់ឲ្យអាម៉ែអញ្ចឹងឲ្យសមមុខចាយឲ្យកូនដល់តែខឹងកូនយកពីកូនវិញហើយដល់តែម៉ែនេះចាយឲ្យកូនស្មើគ្នាអស់ប៉ុន្តែកូនវាដឹងតែដីថ្លៃលួងលោមចង់យកពីម៉ែអស់លីងដល់ម៉ែមិនឲ្យប្តឹងម៉ែដល់តឡាការដល់ឃុំណែវាមានអាកូនធន់អន់អញ្ចឹងទៀតញោមអញ្ចឹងបានក្នុងស្រីហេតោប្រទេសលោកផ្ដាំលោកសរសេរផ្ដាំថាកូនបើកូនណាបកើតមកហើយចម្រុងចម្រើនម៉ែឪថ្កុំថ្កើងម៉ែឪបកើតឲ្យបានច្រើនកូននឹងបកើតម្នាក់20ក៏បកើតទៅឲ្យតែកូនដឹងគុណម៉ែឪចេះធ្វើបុណ្យឲ្យម៉ែឪចេះចិញ្ចឹមម៉ែឪបកើតឲ្យច្រើនតែបើអាកូនណាកើតមកហើយធ្វើបាបម៉ែឪបកើតតែមួយបានហើយបើយកល្អមិនបាច់យកសោះហ្មងព្រោះអាហ្នឹងវានាំឲ្យថោកម៉ែអូវតាដែរនេះពិបាកអញ្ចឹងណាញោមអើយនិយាយទៅវាប៉ះពាល់ច្រើនប៉ណ្ណាវាពិបាកអញ្ចឹងមែនណាញោមបើកូនណាបកើតមកឲ្យពិបាកម៉ែអូមិនបាច់ហ្មងល្អជាងសុខចិត្តគេថាអត់កូនក៏អត់នៅតែពីអ្នកប្តីប្រពន្ធក៏នៅនោះព្រោះមានកូនដូចមានអញ្ចឹងអាកូនមានកូននៃពឹងមិនបានគេថាមានដូចគ្មានអញ្ចឹងញោមអានឹងដោយអត់មានចឹងម៉ែខ្លះកូនបកើតពឹងអត់បានដល់បានកូនធោវិញនៅវាអញ្ចឹងទៅទៀតញោមដល់អាត្មាអីនេះ
ម៉ែបកើតអាត្មាក្រគាត់ជួយអាត្មាមិនបានទេដល់អាត្មាដុល្លារនេះមួយតម្លៃ 35,000 ដុល្លារញោមធោះអាត្មាឲ្យ 10,000 ដុល្លារឡានដូនេះញោមធោះឲ្យ 10,000 ហើយឲ្យ 10,000 ហើយឲ្យចាយរីរង 3,500 ទៀតហើយស្គាល់បានប្រហែល3ខែប៉ិនដោយសារតែចិត្តគាត់វាស្រឡាញ់យើងជាកូនអញ្ចឹងដូចកូនគាត់ជាតិមុនអញ្ចឹងហ្នឹងហើយនៅកំពង់ចាមញោមធោះអាត្មាហ្នឹងចកាកស៊ូគាត់40ហັດចកាចាន់ទី150ហັດហើយឡានអាកង់20ហ្នឹង6ហើយផ្ទះ3កន្លែងហើយកូនត3ក្របឯប្រុស2ស្រី1អើប្រុស1ស្រី2កាហើយអស់ហើយស្រីហ្នឹងហើយនៅប្រុស1រៀននៅម្ពិញហើយយកឡុងចន្ទថាមួយធ្វើកូនអូស្រឡាញ់អាត្មាដល់ហើយទូរស័ព្ទក៏ទិញឲ្យដែរ1200អាហ្នឹងក៏ទិញឲ្យដែរហើយឡាននេះដូរគាត់ដូរឲ្យដែរតោះម៉ែណាបានតែចឹងចឹងញុំហេវិញអង្គដើររោគ្មានទេតោះម៉ែធေါ်ខ្លះកុំឲ្យលឺតែមានលុយរូតខ្ចីយោអាត្មាស្អប់បំផុតមកចិត្តនេះអាអ្នកខ្ចីលុយស្អប់មកញុំចង់និយាយហួរដូចនិយាយនេះវិញបើខ្ចីអាត្មាអាត្មាមិនឲ្យទេមុខខ្ចីចេះនេះតែបើសុំអាហ្នឹងឲ្យសុំមើលនេះឲ្យចាយលេងអញ្ចឹងណាតែមុខនេះមុខខ្ចីមិនឲ្យទេព្រោះមុខនេះមុខគ្មានលុយសោះនេះមុខនេះមុខនេះមុខចាក់ទុយលេងពាក់គេហូតនេះអើយញោមបាយញោមថាទៅអីទៅមកទេព្រះអង្គឲ្យព្រះអង្គចឹងចុះឲ្យសំមុខយាយហ្នឹងខ្វះកន្លែងអង្គុយទៅអង្គុយណាឯណីអត់ទេមកអង្គុយមុខអើធ្វើដូចកំមមែយាយយាយនេះថ្លើមធំហ៎យាយនេះណាអត់បានទេមើលមើលដាក់ចំមុខមើលសំមុខមើលអើខ្លាំងដៃអើតើណៃរៀងហើយកូនចៅសិស្សអាត្មានឹងមកអស់នោះញោមហ្នឹងមកដល់នោះមើលទៅបណ្ឌិតមើលហឹងប្រយ័ត្នកូនសិស្សមកមកដល់អីវ៉ាំងហ្មងហ្នឹងហើយបងថ្ងៃនេះមានបាសមានកុនអីទេញោមអឺមានដែរអញ្ចឹងចាំលោកបាសទៅយាយហ្នឹងហើយចម្រើនបជនមានចម្រើនបជនថែមទៀតចម្រើនបជនចង់ឲ្យម៉ែឲ្យយើងអាយុវែងអាយុច្រើនគេថាទី1សបាយការីធ្វើខ្លួនឲ្យសបាយឥឡូវហ្នឹងសបាយស្ដាប់ធម៌ញឹមញែមសបាយស្ដាប់ធម៌ជាប់មើលគេលោកបាសចូលគេទៅប៉ណ្ណឹកមើលដែរបើថាបត់ណាងវើលចាំរំបើថាបត់ណាញាត់ញាត់កុំចូលប្រយ័ត្នតាមបត់មិនតាន់យោលដាតតែតយោលដាតហើយមានអីអរំតែ3បត់ឬលោកថាធ្វើខ្លួនឲ្យសុបាយអាយុវែងអញបាក់កិច្ចលេងចូល3បត់ម៉ែអាយចេញមកវិញសរោមលេងកលាស់កានទំហើបហើបអាហ្នឹងពោអត់ទៀតអត់ទេសិល5រំបានទេញោមប្រកាន់ថាគិតថាសំមិនសំមិនដឹងទេប៉ិនបើចាស់ចាស់កំពុងស្ពើថ្ងៃចូលឆ្នាំលេងអីទាំងអាចារទាំងយាយជីអេហើយទាញប្រត់ទាញអីមានយាយខ្លះវៃក្បិនទាញអីមកមឹងអេសបាយបោះគាត់ដែរញោមតែសបាយផ្ដាំចាស់យើងខឹងគាត់ក៏ខឹងកើតដែរអាត្មាអត់ខឹងទេបើនិយាយថាឲ្យខឹងអត់ខឹងកុំឲ្យដល់សិល8បើសិល5រំក៏រំចុះអត់បញ្ហាទេហើយបើថាទេចង់ផឹកអឺផឹកទៅអត់អីទេព្រោះអាណិតគាត់កុំឲ្យថាអាគាត់នៅរស់ចង់ផឹកហាមគាត់ដល់ល្ងប់ទៅលេងដាក់អាសែនឆេងមេញម៉ែអើយ3ដឹងប្រមាណកំប៉ុងកោះឲ្យដូនតាអើយហូបហូបដឹងហូបស្អីធូបមិនតាន់វាផឹកតែគ្នាវា
ើយត្រង់ម៉ែអ៊ូនៅរស់អូយម៉ែឯងហូបស្អីទេអាចេះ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 ខ្មាស់គេដល់ពេលស្លាប់ទៅទាញមកអាបេសេផងអាអាស្អីស្អីនោះផងមកជុំគ្នាអូដូនតាអើយមកកូនចៅចាក់ឲ្យចោះលោកអង្គុយក្បែរហ្នឹងលោកមិនឃើញអូសែបសោយអានេះភ្លូមនអានេះសាច់ជ្រូកមកដាក់ស្អីគ្រាន់តែធូបអស់មិនតាន់វាផឹកតែគ្នាវាហើយដូនតានោះមានបានស្អីមិនគាត់អើតបានអើតទៅនៅក្នុងដីនោះមានបានចេញមកអាណាអញ្ចឹងបាទអាត្មាផ្ដាំម៉ែម៉ែហ្នឹងបើថាស្លាប់ណែនៅរស់ហ្នឹងម៉ែខ្លះមិនដែលស្គាល់ជាតិជ្រូកខ្វៃហ្នឹងអាម៉េចផងមាននិយាយខ្លះអើយអញឯងអញចង់បានមន់ខ្វៃគេគ្មានដែលទេនៅរស់អត់បានទេញោមតោះស្លាប់បានគេដាក់ឲ្យអញ្ចឹងយល់ល្អស្លាប់ទៅហើយទៅពូអើចូលញោមឯងនៅរស់ដែលបានដូចជ្រូកខ្វៃវិញអាយឆេងបេងឆ្នាំនេះមិនធម្មតាទេគេសែនតាំងកពើខ្វាយទីឥឡូវអាត្មាឃើញគេបរោះក្នុង Facebook លេខកពើដូចនៅរស់ហ្នឹងអាត្មាថាដូនតាឆ្នាំនេះអត់បានសែផ្សោយទេព្រោះគាត់តែចេញមកឃើញកពើរត់បាក់កងងាប់ហ្មងពួកកពើមានគេបកស្បែកណាលេងនៅទាំងមូលហ្នឹងសួរគេអាហ្នឹងស្អីគេកពើខ្វាយហេកពើខ្វាយហើយប្រហែលមនុស្សខ្លាចកពើដូនអីដូនតាមខ្លាចកពើរត់ចោលដូរគ្នាមិនបានសែផ្សោយទេញោមអាត្មាអណិតដូនតាជាងគេអណិតបំផុតអានៅរស់ដែរស្កលជាតិមនស្ងោជ្រូកខ្វាយអីមិនដល់ស្លាប់ទៅម៉ែអាយមកគូនៅហ្នឹងប៉ាន់មកគូហ្នឹងកុំថាបានតែទឹកកញ្ចក់ជើងបានហងពូលោកមានបានហើយណាលោកអត់ដែរហ្នឹងមានបានណាលោកហ្នឹងដល់គេឲ្យលោកគេឲ្យអាចាប់ឆាយអាស្ងោម្រះអាវិញដូចអន្ទះបាញ់ខៃចែតហ្នឹងមានជាតិអីណាដូចចេះខ្មាស់គេនិយាយទៅតើលោកនិយាយថាលោករហូតតែឆ្ងាញ់ញោមឯងរហូតតែឆ្ងាញ់ដល់គ្នាបើទៅបនគេវិញបបអត់សាច់និយាយដើមគេពេញតែផ្លូវដល់គ្នាមិនបាច់ទេហងអើយដុំនឹងអត់សាច់ថ្ងៃក្រោយក៏អត់សាច់ដែរហងអើយហងនិយាយតែអញ្ចឹងហើយត្រង់លោកវិញស្អីគេអាចឆ្លងកាវណ្ដាក៏ចាប់ឆាយថ្ងៃយាយនឹងស្លាប់ចាប់ឆាយ7ថ្ងៃចាប់ឆាយ100ថ្ងៃគេឲ្យឆ្ងោមរះលើសមុខអាវិញដូចបរាំងបាញ់ហើយដល់លោកនិយាយទៅថាលោកអីរហូតតែឆ្ងាញ់លោកណាទៅរហូតឆ្ងាញ់បើញោមឯងប្រកេនឆ្ងាញ់ចេះឆ្ងាញ់បើអត់ឆ្ងាញ់និយាយដើមញោមឯងដូចគ្នាហ្នឹងព្រោះញោមឯងនិយាយដើមគេដែរចឹងមែនទេយាយនេះមុខយាយនេះវិញនិយាយដើមគេមកមហឹងមុខនេះមុខនេះមុខតវត្តកលាស់ហ្នឹងមកវិញពេញទាំងអស់ស្រាក់មិនធម្មតានិយាយចឹងចុះឲ្យសមមុខដល់អើយប៉ាន់នេះគ្មានឡើងទៅណាទេយាយយាយម្ដុំនេះមុខក្រាស់នៅហ្នឹងបានហើយអេវ៉ាំងឯងឡើងទៅផ្ទះអីទៅតើបានហើយអើយយាយចុះយាយឡើងហត់មកមកខ្ញុំទេប៉ណ្ណាំងមួយម៉ាស៊ីនថ្ងៃនេះដូចហត់មកអត់កើតទេលើផ្ដែផ្ដាំមិនហ្នឹងចុះញាតិញោមណាហើយផ្ដាំផងកូនកូននៅនៅដែរដែរម៉ែឪនៅរស់គាត់ចង់ហូបអីរត់ធ្វើគាត់ហើយទៅក៏មករបៀបនៅរស់អត់ដែរស្គាល់ជាតិដល់ស្លាប់ទៅដាក់សែនលេណែណែណែគ្មានបានទេសួរអាត្មានេះអត់បានទេហ្នឹងហើយអត់បានទេយល់ល្អគាត់នៅរស់ចាំគាត់ទៅហើយទៅឥឡូវនេះឲ្យយើងដឹងគុណគាត់ណាគាត់អ្នកមានគុណហើយមុននឹងជូនអ្វីដល់គាត់ថ្វាយអង្គមគាត់ឲ្យបានត្រឹមត្រូវចាំជូនគាត់បនបានមកណាស់ញោមណាព្រះរស់ណាព្រះហ្នឹងស័ក្តិសិទ្ធណាណាព្រះម៉ែព្រះអូនហ្នឹងប៉កែហ្មងញោមលេខ1ណាកូនចៅណាឲ្យលុយឲ្យកាក់ជូនលុយជូនកាក់និយាយពីឲ្យពោហោដូចទឹកឲ្យឲ្យចុះឲ្យឡើងធ្លាក់កាក់ស្លាមដឹងខ្លួននៅសុកមើលរោស៊ីមានបាតសុកមើលរោស៊ីមានបាតនិយាយខ្លះជូន50000ឲ្យពោបដាយំបដា
ម៉ែហើយមានយាយមួយគេជូន5,000សុខបើអូស៊ីមានបានឲ្យពូបដាលុយនឹងដៃទាញបដាឲ្យពូបដាទាញបដាទាញចុះទាញឡើងគាត់ឲ្យពូជាប់អាយ៉ាក់ខ្វោកលុយហើយមុខដូចយាយនេះហ្នឹងមុខសង្ស័យយាយហ្នឹងហ៎មិនទូលគាត់វារំភើបដូចថារំភើបពេលម៉ែឲ្យពូធ្លាក់កាកស្លាមដឹងខ្លួនហ្នឹងសុកម៉ៅសុកម៉ៅរស់ស៊ីមានបានយាយខ្លះសត្រូវពីមុខឲ្យហែងរំលងសត្រូវមកពីក្នុងឲ្យហែងអាលឿយក្នុងអស់កូនអើយកូនហើយមើលសោះឲ្យគេលាយអីអេអត់ណោយទៀនឲ្យពូចុះឡើងចុះឡើងតាលោកដើរក្រោយខ្នងកូនគាត់ក៏លាយងាប់លោកអស់ដែរញោមតែគាត់ឲ្យអញ្ចឹងទៅហើយអញ្ចឹងបានថាគាត់នៅមានជីវិតម៉ែអ៊ូឲ្យពូក៏ប៉កែបើថាគាត់ខឹងជេរបើចោក៏ប៉កែដែរម៉ែហ្នឹងណែញោមកុំឲ្យម៉ែអ៊ូជេរកូនកូនក្មេងក្មេងហ្នឹងក៏ដោយប្រយ័ត្នតែយើងខុសណាប៉ុន្តែដាក់បដាសាជេរហ្នឹងបានតែកូនខូចទេបើថាកូនត្រឹមត្រូវដាក់អត់ត្រូវទេឧបមាថាកូនហ្នឹងខូចកូនហ្នឹងខុសលួចលុយម៉ែលួចលុយអ៊ូប្រហិនបំផ្លាញម៉ែអ៊ូម៉ែអ៊ូធំបានជេរចំពាក់អាចោឡានបុកងាប់គេចអត់រួយទេកូនហ្នឹងណែមាត់ម្ដាយទំនេយគ្រូអញ្ចឹងបើថាសិតអាណិតកូនស្រឡាញ់កូនកុំជេរអញ្ចឹងបើជេរកូនជេរចំពេះអារើសបានលុយមកលៀនចែកគ្នាពីអ្នកអញនេះវៃជេរអញ្ចឹងរោទៅបានចាយបងអស់គ្នាចំពេះអារើសបានលុយ $10,000ចែកគ្នាពីអ្នកអញគ្មានអាណាដឹងនេះវៃអូអញ្ចឹងទៅវាក្រាន់ខ្លះឯងជេរគ្នាសិតតែអាចេះចុះមានម៉ែខ្លះជេរចំពេះអារួតចោលស្រុកដល់ពេលអានោះការហើយទៅនៅជេរដែនចូលឆ្នាំវាមកធ្វើក្បាលអីវាដល់ពេលកូនអត់មកតាំងជេរកូនចេះចុះចេះចុះចង់និយាយទៅតែនិយាយទៅប៉ះទៅយាយមួយនៅមុខនោះលោកប៉ុណ្ណេះបានហើយកុំឲ្យយាយនឹងក្តៅលកជាពេកប៉ុណ្ណឹងបានណាព្រោះមុខយាយនេះមុខមិនសូវស្រួលសោះមុខទៅធរទេសនាចប់ប៉ុណ្ណេះហើយញាតិញោមមិនបន្តទេព្រោះអាត្មាស្អែកនឹងត្រូវទៅទេសនៅខេត្តកពតទៀតខណ្ឌស្អែកគេមិនទេសនៅបាត់ដំបងស្រុកបាណន់បាទអាត្មាអត់ទៅទេទេប្រាប់ម្ចាស់បនគេអត់ទៅទេពូបានថាមិនចង់ទៅទៅលេងទៅ600,000ហើយសាំង5កដុងទៅឯណាមកលាយថ្ងៃមុនទៅទេនៅអូស្ងួតអូស្ងួតយើងមានកុលបរិយប្រកេនដៃគុណ600,000រៀលមកដល់លាភៀបបៃកង់មួយចាក់សាំង3កដុងម៉ែទិញណែមស៊ីចុកតាមផ្លូវអាលីងគ្មានសមរៀលចាំយកឲ្យសមមុខរៀងអាហ្នឹងឲ្យសមមុខយាយហ្នឹងរៀងឥឡូវប៉ុណ្ណេះហើយញាតិញោមមិនបន្តទេសំរុំតាមពេលវេលាអឺមដឹងកន្លះស្អីទៀតទេមនុស្សហត់មកណាអាហេវក៏ហេវអើញោមឯងរៀនយកចិត្តលោកដាក់ក្នុងចិត្តញោមឯងខ្លះមើស្ដាប់តាមរត់យោរាល់ថ្ងៃឥឡូវមានឥឡូវនេះមានអីចេះក្នុងប៉ុស្តិ៍វិទ្យុហ្នឹងម៉ោង5ព្រឹកដល់ម៉ោង6ព្រឹកប៉ុស្តិ៍105.3ញោមបោកប៉ុស្តិ៍រីវងលឺដល់ឡើងច្បាស់ចេះ 105.3 អាហ្នឹងម៉ោង5ព្រឹកដល់ម៉ោង6ព្រឹកដល់ម៉ោង6ព្រឹកដល់ម៉ោង7ប៉ុស្តិ៍ប្រាសាទនាងខ្មៅអអាហ្នឹងអាហ្នឹងពេលព្រឹកដល់ពេលល្ងាចម៉ោង6ល្ងាចដល់ម៉ោង7ល្ងាចប៉ុស្តិ៍ 107.7 ប៉ុស្តិ៍តកែវម៉ោង7ដល់ម៉ោង8ប៉ុស្តិ៍ពន្លឺធរព្រះពុទ្ធខេត្តកពតលឺដល់ហ្នឹងហ្នឹងហើយមានមកចប់ស្ដាប់ទៅហើយបើចង់ស្ដាប់តាម Facebook សរសេរឈ្មោះថាសរសេរអសរខ្មែរដាក់ថាព្រះមហាថេរបញ្ញោលងចន្ទាសរសេរអសរខ្មែរហើយបើក្នុង YouTube សរសេរតលងចន្ទាអង់គ្លេសក៏ដោយខ្មែរក៏ដោយចេញមកទាំងអស់នៅនឹងស្ដាប់ទៅ
មែនធម្មតាទេញោមអាត្មាយណាំទេថាញោមណាចង់ឃើញមុខ15000ថ្ងៃមុនទៅទេវត្តព្រីក្មេងគ្រាន់តែគេមកមើលមុខ1,000,000កន្លះកុំចេះហ៊ានកុំចេះហ៊ាននិយាយមួយនេះអើយ1,000,000កន្លះស៊ីផុយលោក1,000,000កន្លះទេសនាឯហ្នឹងបាន1,000,000គេមកមើលមុខ1,000,000កន្លះ1,500,000ស៊ីផុយញោម2,000,000កន្លះទាំងអស់ម៉ែឡូវប៉ណ្ណេះបានហើយញោមសំរុំតាមពេលវេលាបើអាត្មាទេមិនកើតទេព្រោះម៉ាស៊ីនក៏វាលឺដែរហើយទុកឲ្យញាតញោមលោកបាសផងឥឡូវប៉ណ្ណេះហើយញាតញោមសំខាន់តៃភីទោសំដែងទៅមានការលើលោះសូមអធិស្ឋានយាយណាហើយសូមប្រម៉ែប្រមូលបនកសលអ្នកជូនយាយណាអ្នកយាយណាយាយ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 ពុតពុតហៀងណាអាយុ84ហើយសូមឲ្យបាន84ទៀតទៅយាយណាអាយុឲ្យវែងមកដុំទួលសាំងគេស្លាប់អស់នៅម្នាក់ឯងហ្នឹងទៅកុំឲ្យចាំមើលបាណាយាយរួចចាំមើលដល់គេទៅអស់នៅម្នាក់ឯងហេលហាលហេលហាលនៅពីអ្នកយាយនេះហើយយាយនេះទុកចិត្តដើម្បីកើតយាយនេះនេះអត់ស្រួលទេអឺហើយជូនបនកសលកូនចៅញាតញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាសូមទទួលបានចំណាយបនឲ្យស្មើស្មើគ្នាសូមអនុមោទនាការចូលរួមសម្ដែងជាប់តែប៉ុណ្ណេះអេវ៉ាំង